ង់បានការវិភាគរបស់ប្រគុណម្ចាស់មួយចំនួនតកតងទៅនឹងបច្ចុប្បន្នភាពនយោបាយប្រគុណម្ចាស់បានដឹងហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលគេប្រសិទ្ធនាមថាជាថៅកែគុកនឹងគឺថ្ងៃនេះមានរឿងខឹងសម្បានឹងសម្បើមណាស់ទី1នឹងខឹងសម្បានឹងលោកគឹមសុខដែលនៅតែបន្តរិះគន់លោកហ៊ុនសែនខ្លួនឯងផ្ទាល់ជាពិសេសចំពោះពាក្យដែលលោកគឹមសុខមានប្រសាសន៍ថានិតិមាត់នោះគឺថាច្បាប់ចេញតែពីមាត់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះដោយខឹងសម្បាបែបនេះនឹងលោកក៏គម្រាមថាបើមិនសងលុយ800លានដុល្លារទេដែលស្មើនឹងម្ដុំ800លានរៀលដែលស្មើនឹង200000ដុល្លារសហរដ្ឋអាមេរិកនឹងលោកនឹងឲ្យគេចាប់ដាក់គុកវិញជាដើមតើប្រគុណម្ចាស់មានទស្សនៈបែបណាដែរជុំវិញការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះស្ដាប់មើលទៅហាក់ដូចជាខ្លាចការរិះគន់របស់លោកគឹមសុខសម្បើមណាបាទជនរងពូញាតញោមជនរួមជាតិជាទីមេត្រីរាត្រីនេះយើងភ័យជាដេកមិនលក់ទាំងអស់គ្នាឬក៏អ្នកនាំរិទ្ធដូចឆ្អែតបាយថ្ងៃត្រង់មកពីលើថ្មឆ្អែតចង្ហាន់ត្រង់បាត់ស្ដាប់ពាក្យនាយករដ្ឋមន្ត្រីនេះដូចជាយើងមិនដែលជួបក្នុងប្រវត្តិសាស្ត្រដែលយើងមានមីដឹកនាំមាននាយករដ្ឋមន្ត្រីបែបចលងខាមហើយថ្មស្ដាប់ពាក្យគិតមកឃ្លាកថាគុំភ្លឺស្រុកខ្មែរមានណាភ្លឺប្រហែលហ៊ុនសែននេះចន្តនពូបើតាមស្ដាប់មើលទៅអ្នកដឹកនាំតំណាងរាស្ត្រក្តីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្តីរដ្ឋមន្ត្រីផ្សេងៗក្តីដូចគេមិនភ្លឺប្រហែលនាយករដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីភ្លឺកប់លេខបន្តវារលេខដាក់អត់បានណារឿងហៅគឹមសុខាពិរុទ្ធជនអាម៉េចបើច្បាប់មិនទាន់កាត់ទូផងណារោទូមិនទាន់ឃើញស្ថិតនៅក្នុងជនសង្ស័យហើយគាត់ផ្ដាំថាគុំភ្លឺព្រោះវានៅជាពិរុទ្ធជនលើកលែងទូមិនបានចេះតែនិយាយគាត់នឹងអ្នកភ្លឺចម្រើនពូអញ្ចឹងបានអាត្មាថាដល់ពេលខ្លួនឯងវាភ្លឺគ្រប់ផុតលេខដាក់អញ្ចឹងទៅវាភ័យខ្លាចអ្នកដទៃគេភ្លឺដូចខ្លួនដែរណាប៉ុន្តែក្មេអ្នកដឹកនាំក្មេទាំងអស់រួមតាំងប្រសង់តាំងអាត្មាទាំងនេះដូចភ្លឺប្រហែលញោមហ៊ុនសែនទេចម្រើនពូអាត្មាមើលទៅស្ដាប់អ្វីដែលកើតមានប្រសាសន៍ម្សិលមិញមួយថ្ងៃនេះអាត្មាថាដូចជាលក្ខណៈទ្រង់ត្រដខ្ចលឬក៏ស្លោឈាមអានេះបើសិនជាមនុស្សយើងគេហៅប្រកាច់ណាចំណងពុះហៅត្រដខ្ចលហើយកណាខ្ញុំកណាសូមកាត់លេខាប្រគុណម្ចាស់ត្រនេះគឺថានឹងទី1គឺថាប្រគុណម្ចាស់បានមានលេខាថាត្រដខ្ចលក៏ប៉ុន្តែការពិតនោះគឺថាលោកហាក់ដូចជាកំពុងតែខ្លាចនឹងសម្បើមណាស់ហេតុអីនៅពេលដែលមនុស្សម្នាក់បានជាប់ឃុំឃាំងហើយទីបំផុតនឹងគ្មានអ្នកណាតាមពិតលោកគឹមសុខនឹងគឺគ្មានអ្នកណាគឹមសុខនឹងគ្មានអ្នកណាទៅស្នើឲ្យលើកលែងទោសគាត់ទេគាត់ចូលជាប់គុកតាមច្បាប់ទម្លាប់ចឹងទៅហើយដល់ទៅផុតរលត់ចំនួនពេលវេលាដែលគេដាក់គុកនឹងទៅក៏រួចដោយខ្លួនឯងមកហើយរួចខ្លួនឯងមកហើយនឹងគាត់ត្រូវតែមានសិទ្ធិក្នុងការនិយាយស្ដីក្នុងការដែលរិះគន់ហេតុអីដែលធ្វើឲ្យលោកនាយករដ្ឋមន្ត្រីភ័យចំពោះការរិះគន់ភ័យមួយទៀតនឹងលោកនប់ប៊ុនហោដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាបានគៀងគរគ្នាដើម្បីចាំទៅទទួលលោកគឹមសុខាឯនឹងតើវាខុសអីទៅនៅពេលដែលមនុស្សនាំគ្នាថាទៅទៅទទួលមនុស្សម្នាក់ដែលគេស្រឡាញ់ដែលអាចនឹងចេញពីគុកបើគាត់ដោះឬមិនដោះហើយតើបើគ្រាន់តែការដែលគេទៅទៅនាំគ្នាទៅនឹងតើគួរឲ្យចាប់គេដាក់គុកដែរគាត់គម្រាមថាចាប់គេដាក់គុកឥឡូវនេះបើតាមដំណឹងដែលអ្នកយកព័ត៌មានទទួលបានមកនឹងអ្នកយកព័ត៌មានអាស៊ីសេរីទទួលបានមកនឹងថាតាមពិតនឹងគេចាប់អញ្ញាធរទៅចាប់លោកនប់ប៊ុនហោបាត់ហើយក៏ប៉ុន្តែគ្រាន់តែជាដំណឹងដែលយើងលេចឮមកទេយើងមិនទាន់បញ្ជាក់ថាចាប់មែនឬមិនមែនទេគ្នាយើងកំពុងតែតាមដានរឿងនេះតើហេតុអីបានធ្វើឲ្យលោកតដខ្យល់បើតាមដីការរបស់ប្រគុណម្ចាស់ឲ្យខ្លាចគ្រប់សពខ្លាចការរិះគន់ខ្លាចការប្រមូលផ្ដុំរបស់មនុស្សឲ្យជាដើមប្រគុណម្ចាស់ជនរងពោធិ៍មាទុករឿងគេចាប់អ្នកញោមនប់ប៊ុនហូមិនលឺហើយនិយាយរឿងខ្លាចការវិភាគជាទូទៅបើយើងមើលប្រៀបធៀបវិញអាត្មាបានថាញោមនាយករដ្ឋមន្ត្រីហ៊ុនសែននោះដល់ឈូតដល់កម្រិតទេប៉ុន្តែអាត្មាប្រៀបធៀបមនុស្សឈូតពេលលះប៉ះគ្រូស្រោចទឹកអស់វាចម្រៅរត់វាស្រែកទៅលើគេចោមមិនចាក់ទឹកបានអញ្ចឹងរឿងមនុស្សដែលរំលោភអំណាចមនុស្សដែលធ្វើខុសដាក់ជនរួមជាតិរបស់ខ្លួនមនុស្សដែលប្រើប្រាស់អំណាចដើម្បីធ្វើបាបអ្នកដទៃកាលណាគេនិយាយចំចំណុចគឺជាប្រៅដេកលក់ទេវាភ្នែកលឹងលៀនប្រឈលមើលថាភ្នែករែងសัตว์អាត្មាតបើអាត្មាមើលវីដេអូគាត់និយាយអញ្ចឹងមិញ
ខ្មាត់ជាគ្នាចិនដឹងព្រោះវាមានមនុស្សជាគ្នាភ្នែកលឹងលៀនភ្នែកនឹងវាអត់ស្រេចផងភ្នែកដាក់ភ្នែកសិបនិមិត្តស្រេចផងវាលៀនចង់ជ្រុះមកដល់មិននៅនឹងអំណាចអីអំណាចកំហឹងចិនដឹងព្រោះដល់វាខឹងពេកទៅយើងធ្វើឲ្យយើងបាត់បង់សភាវៈជាមនុស្សបើសភាវៈជាមនុស្សហើយមានភាពជាអ្នកដឹកនាំពុតប្រកបគីអត់ទៅច្រឡងខាមក្នុងចំណោមមនុស្សឋានៈជាកម្មករទេហ៊ុនសែនចង់និយាយច្បាប់ហ៊ុនសែនចង់និយាយពីនីតិរដ្ឋចង់និយាយពីរឿងរបៀបដឹកនាំគូតែគុំនិយាយប្រាប់ពួកគ្នាដែលមានឋានៈត្រឹមពួកកម្មករកម្មការនីព្រោះគ្នាប្រើកម្លាំងដើម្បីចិញ្ចឹមជីវភាពគូតែទៅនិយាយប្រាប់កម្មករថាបានប្រឹងប្រែងរកទីផ្សារប្រាក់ខែបានលើងហើយសុខទុក្ខកម្មករយ៉ាងណានឹងគូនិយាយរឿងអស់នឹងវិញមិនមែនគូទៅនិយាយរឿងច្បាប់នៅនឹងមិត្តខ្លួនឯងមិនមែនគូទៅបង្ហាញអិរិយាបថច្រឡងខាមមើលតែជួនពីលកាងបាត់ផ្សារអីចឹងទេប៉ុន្តែដល់យើងមើលទៅយូយូនាយករដ្ឋមន្ត្រីទៅបង្ហាញអិរិយាបថអោយកម្មករមើលថាតម្លៃនាយករដ្ឋមន្ត្រីម្នាក់ដូចអន់ជាងកម្មករកម្មករគេចេះស្ដាប់ដោយយកចិត្តទុកដាក់គេចេះពិចារណារីឯងជានាយករដ្ឋមន្ត្រីធ្វើជាថ្នាក់ដឹកនាំគេទៅជាភ្នែកលៀនមើលតែភ្នែកខ្មាតឯនោះទៅវិញដល់ពូនេះរិះគន់ដោយចាស់ដៃប៉ុណ្ណេះទៅចុះប៉ុន្តែត្រឡប់មកវិញរឿងសងប្រាក់រឿងអីហ្នឹងអាត្មាគឺថាវាជារឿងស្មោកក្រោករឿងមិនត្រឹមត្រូវនាយករដ្ឋមន្ត្រីធ្វើជាពិចារណាមើលតើសមត្ថភាពនៃការដឹកនាំរដ្ឋរបស់ខ្លួនអាចធ្វើឲ្យសេដ្ឋកិច្ចពលរដ្ឋខ្មែរនឹងកើនកំណើនរលួយបានមួយឆ្នាំជាមធ្យមប្រាក់ចំនួនប្រចាំឆ្នាំបាន 5-60,000 ដុល្លារហើយឬនៅដែលហ៊ានហាមឺតទៀតដល់ទៅ 20,000 ហើយបើសិនជាក្រឡេកមើលទៅនឹងប្រាក់ចំនួនរបស់នាយករដ្ឋមន្ត្រីគឺជាមធ្យមថេរជាប្រាក់ថេរ1200ឬ1300ដុល្លារក្នុងមួយឆ្នាំគឺបានប្រមាណគឺបាន10000ជាងហ្នឹងហើយបើសិនជាកើតទៀតដល់200000មានន័យថាប្រជាពលរដ្ឋខ្មែរដែលរកចំណូលបាន1ដុល្លារឬក៏លើ1ដុល្លារក្នុងមួយថ្ងៃត្រូវធ្វើការ5 6ជាតិបានសងនាយករដ្ឋមន្ត្រីរួចណាវាចូលម៉ាស៊ីនត្រង់ថាខ្លួនឯងអត់មួយយាតមិនមានសេដ្ឋកិច្ចឲ្យពលរដ្ឋរស់ស្រួលហើយមកជំរិតទាប្រាក់ស្មើថាដើម្បីបានប្រាក់200000ទៅលើធ្វើរបៀបលក់ដីដោយហ៊ុនសែនអញ្ចឹងដើម្បីបានប្រាក់200000ទៅសងហ៊ុនសែនដែលស្រេចឃ្លានឃ្លានអំណាចនឹងឃ្លានមិនចេះឆ្អែតហើយមកឃ្លានប្រាក់ទៀតឥឡូវដើម្បីឲ្យបានប្រាក់200000នឹងក៏តែចេះសញ្ញាលក់ដីរឹតលក់អាគាររឹតលក់ព្រីឲ្យយុនរង្កិលព្រំដែនហើយឲ្យចិននឹងមនៅកາງទីក្រុងប្រសេះអនុអញ្ចឹងយកប្រាក់មកឲ្យហ៊ុនសែនបានបានអញ្ចឹងបានយើងក្លែកមើលយូរទៅហ៊ុនសែនវាមិនមែនខូចតែម្នាក់ឯងព្រោះខូចម្នាក់ឯងក្រែងគេមើលទៅថាវាមិនសំណំអញ្ចឹងនឹមអ្នកដទៃឲ្យខូចដែរអញ្ចឹងឥឡូវបើដើម្បីឲ្យគឹមសុខបានលុយធ្វើម៉េចគឹមសុខត្រូវចេះប្រព្រឹត្តអំពើអាក្រក់គឹមសុខត្រូវចេះស៊ីសនុគឹមសុខត្រូវចេះរត់តាមហ៊ុនសែនអញ្ចឹងអ្វីដែលហ៊ុនសែននិយាយនឹងចង់ប្រាប់ថាគឹមសុខឯងមិននៅជាមួយក្រុមយើងមកជប់ទីទៀនយើងទៅទោះតែយើងនឹងជានាយករដ្ឋមន្ត្រីដែលចលងខាមភ្នែកលៀនដូចសត្វផ្មាតយ៉ាងណានឹងក៏ដោយក៏គុំនិយាយបើសិនតែចង់បានសុខត្រូវគឹមត្រូវយើងនេះជាអិរិយាបថរបស់នាយករដ្ឋមន្ត្រីចំណានបុអញ្ចឹងត្រង់ចំណុចទាំងអស់នេះសូមញាតញោមជនរួមជាតិធ្វើការពិចារណាយើងមានហ៊ុនសែនមួយនៅក្នុងស្រុកដូចយើងមានខ្លាមួយដេញចាប់គូស៊ីពេញក្រលមកអញ្ចឹងវាជារឿងមួយលំបាកក្នុងការការពារគូក្នុងក្រលណាវាជារឿងលំបាកក្នុងការបណ្ដោះក្របពូចខ្មែរស្នេហាជាតិបណ្ដោះអ្នកប្រជាធិបតេយ្យពីព្រោះយើងមានមនុស្សតាមក្តិចត្រួយផងតាមធ្វើបាបផងហើយបើប្រៀបធៀបវិញគឺថាគូរបស់យើងមិនដែលសល់ទេក្នុងក្រលខ្លាស៊ីអស់អញ្ចឹងញាតញោមមើលមកជ្រុងទេថាយើងមាននាយករដ្ឋមន្ត្រីគឺខ្មែរយើងយំបណ្ដោះយើងមានហ៊ុនសែនមួយនេះគឺថាខ្មែរយើងលំបាកគ្រប់ជ្រុងអាដីធ្លីក៏លំបាកអាផ្ទះសំបែងក៏ត្រូវបានគេឈូសចោលអាសិទ្ធិចិញ្ចែងមតិក៏មានអាសិទ្ធិឆន្ទៈប្រើប្រាស់ឆន្ទៈរបស់ខ្លួនដើម្បីសម្រេចឬរើសយកគណៈបកនយោបាយដែលខ្លួនពេញចិត្តក៏មិនអាចធ្វើបានសិទ្ធិការពារបរណភាពទឹកដីក្រិនតែពលិទ្ធមើលព្រំដែនក៏ទៅមិនបានហ៊ុនសែនធ្វើទរណកម្មយើងគ្រប់យ៉ាងដូច្នេះក្នុងសម័យកាលណាក៏ដោយបើយើងប្រៀបធៀបមិនដែលលំបាកដូចសម័យកាលហ៊ុនសែនសម័យកាលដតីយើងអាចមានសិទ្ធិកាន់ធ្នូកាន់ដំបងទៅការពារព្រំដែនបានជំនាន់មុនដែលយើងធ្វើសង្គ្រាមជាមួយសៀមកាន់កំបិតកាន់ដំបងកាន់ធ្នូប៉ុន្តែឥឡូវនេះយើងមិនអាចសូមបីតែដើដៃទៅទីទៅមើលព្រំដែនយើងនៅកោះធំក្តីនៅព្រែកចាក់ក្តីនៅអីក្តីយើងអត់មានសិទ្ធិទៅឲ្យហ៊ុនសែនហាមឃាត់យើងទាំងអស់ដូច្នេះមានន័យថាម៉េចញោមមានន័យថាហ៊ុនសែនសត្វសាហាវអញ្ចឹងត្រឡប់ទៅមើលប្រសាសន៍របស់លោកបណ្ឌិតកែមលីវិញថាយើងរស់នៅក្នុងសួនសត្វសាហាវកុំគិតថាយើងបានសេចក្តីសុខគ្រាន់តែសេចក្តីទុក្ខមិនទាន់ដល់វៀនយើងតែប៉ុណ្ណោះក៏ដល់ថ្ងៃនេះដល់គឹមសុខស្អែកដល់អ្នកដទីហើយឥឡូវយើងមើលដែលគិត
ប្រលែងយើងមកនេះមិនមែនប្រលែងដោយសុតិចិត្តទេរឿងហ៊ុនសែនខ្លាចការគម្រាមកំហែងខ្លាចការដាក់ទណ្ឌកម្មសេដ្ឋកិច្ចដូច្នេះជាគំនិតជាការផ្ដល់ជាអនុសាសន៍សូមឲ្យអ្នកប្រជាធិបតេយ្យកុំបញ្ចប់ការតស៊ូរបស់ខ្លួនត្រឹមគេលើកលែងទោសសិប្បនិម្មិតការលើកលែងទោសតំណាងរាស្ត្រក្តីសកម្មជនបកសង្គ្រោះជាតិ14នាក់នេះ មិនមែនពួកគាត់បានប្រព្រឹត្តទូកំហុសអីទេគឺជាទូកសិប្បនិម្មិតដែលគេបង្កើតដើម្បីចាប់ពួកយើងហើយការលើកលែងទូកមកនេះយើងអបអរជាពីរចំណែកអបអរទី1គឺបានពួកគាត់មកចូលរួមធ្វើការដើម្បីនយោបាយជាតិវិញអបអរទី2ពួកគាត់មានសេរីភាពក្នុងការដើរហើយប៉ុន្តែយើងមិនត្រូវអបអរដល់ការលើកលែងទូកស្អីនឹងទេពីព្រោះទូកដែលគេបង្កើតគេលើកលែងដោយខ្លួនគេហើយត្រឡប់មកវិញ សូមកុំចាប់ទុកថាស្រុកខ្មែរមាននីតិរដ្ឋមានប្រពន្ធតឡាការឯករាជ្យព្រោះតឡាការនិងសកម្មភាពនៃការចាប់អ្នករទីដាក់ពុកដាក់គុកនិងដាក់ធ្វើទរណកម្មផ្សេងៗគឺនៅលើការបញ្ជារបស់នាយករដ្ឋមន្ត្រីទាំងស្រុងសូមបីតែព្រះមហាក្សត្រក៏នាយករដ្ឋមន្ត្រីបញ្ជាឲ្យសញ្ញាឡាយប្រហោះទាំងយុគក៏ឡាយប្រហោះទាំងយុគដែរយើងមើលបើយើងគិតពីរឿងការប្រើប្រាស់ច្បាប់ត្រឹមត្រូវ អ្នកណាទៅប្រើឲ្យព្រះមហាក្សត្រសញ្ញាឃុំមងរដ្ឋបាលដោះលែងឯងទាំងយុគទាំងអីអញ្ចឹងហើយតើមានច្បាប់រដ្ឋបាលប្រទេសណាឬពិភពលោកដែលពន្ធធានាគារបើកទ្វារពេលយុគរំលងអាត្រៀតហើយបញ្ចេញអ្នកទូមកក្រៅនេះចាត់ទុកជាការហែកទ្វារគុកចេញមែនទែនទូរបស់អ្នកក្រុមហ៊ុនសែននឹងធួនណាព្រោះហែកគុកចេញព្រោះច្បាប់រដ្ឋបាលគេបិទតាំងពីស្រុកខ្មែរគេបិទមក5ល្ងាចចុះហេតុអីបានអ្នកទូមក មកមកតន្តប់ឬក៏មកមួយរំលងអាត្រៀតទៅហើយដឹកអោយដល់ទីនេះដូច្នេះទង្វើទាំងអស់នេះមិនមែនចង្អុលបង្ហាញថាស្រុកយើងមានច្បាប់ទេស្រុកយើងបើនៅមានហ៊ុនសែនណាគ្មានស្អីដែលជារឿងត្រឹមត្រូវទេបើដរាបណានៅមានហ៊ុនសែនស្អីក៏ខុសដែរចិនដល់ពូ អបគុណអបគុណម្ចាស់ខ្ញុំកណាចង់និមន្តប្រគុណម្ចាស់ផ្ដាល់អវាទដល់លោកកឹមសុខទៅវិញយើងលឺលោកកឹមសុខមានប្រសាសន៍ថាអ្វីដែលគាត់និយាយសកម្មភាពរបស់គាត់នេះគឺមិនមែនដើម្បីសុំឲ្យលោកនាយករដ្ឋមន្ត្រីខណ្ឌតៃទេ ដូច្នេះលោកហាក់ដូចជាមានឆន្ទៈមោះមុតណាស់ក្នុងការបញ្ចេញមតិក្នុងការប្រើប្រាស់សេរីភាពរបស់ខ្លួនក៏ប៉ុន្តែទន្ទឹមនឹងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគំរាមទាលុយ20ម៉ឺនហើយថាបើហ៊ានរិះគន់ទៀតតើស្ថិតក្នុងស្ថានភាពនេះបើលោកនៅតែបន្តទៀតលោកនឹងជាប់គុកបើលោកមិនបន្តទេហាក់ដូចជាផ្ទុយទៅនឹងឆន្ទៈផ្ទុយទៅនឹងអ្វីដែលលោកចង់បានតើលោកកឹមសុខគួរធ្វើយ៉ាងណា គុណម្ចាស់ចិនរ៉ានពូអាត្មាមើលឃើញញោមគឹមសុខកើតមានជំងឺ2ជំងឺទី1គឺឈឺនឹងគេធ្វើបាបគាត់ដោយគាត់មិនបានប្រព្រឹត្តកំហុសទី2ឈឺនឹងជាតិឈឺនឹងបញ្ហាប្រជាធិបតេយ្យហើយមកដល់ពេលនេះបើគាត់បដូរចំហមិននិយាយសោះវាខុសពីគោលបំណងពិតក្នុង សេចក្តីប្រាថ្នារបស់គាត់ហ្នឹងហើយដើម្បីដល់ផុតពីបញ្ហានេះអាត្មាជឿថាទោះតាគឹមសុខអត់និយាយក៏គេចាត់ទុកគឹមសុខហ្នឹងជាសត្រូវរបស់គេរួចបាត់ទៅហើយក៏ប៉ុន្តែអាត្មាសូមជូនជាយោបល់ទៅចុះថាអ្វីដែលវាអាចមានបច្ច័យតាក់តែងឲ្យកើតឡើងវាគង់តែនឹងកើតអ្វីដែលវាកើតរួចទៅហើយវាកើតរួចហើយក៏ប៉ុន្តែយើងព្យាយាម ទុបរបស់ដែលមិនទាន់កើតកុំអោយវាកើតឡើងឧទាហរណ៍ថាទូកំហុសដែលយើងបាននិយាយគេចោតយើងវាបានកើតឡើងរួចហើយហើយគេប៉ុនប៉ងដើម្បីបង្កើតទូថ្មីមានតែយើងទុកទៀងការនិយាយទៀងការវិភាគយើងវិភាគតែត្រូវផ្អែកទៅលើមូលដ្ឋានណាដែលសមរម្យហើយមិនផ្ដល់ជាកំហឹងឬក៏មិនផ្ដល់ជាសញ្ញាអោយ អ្នកដទីនឹងគេចាប់ទូកំហុសយើងបានខ្ញុំកណាសូមកាត់ចំណុចនេះចុះការវិភាគរបស់លោកកឹមសុខដែលធ្វើឲ្យលោកនាយករដ្ឋមន្ត្រីខឹងខ្លាំងនឹងតើផ្អែកទៅលើព្រឹត្តិការណ៍ជាក់ស្ដែងផ្អែកទៅលើអ្វីដែលកំពុងកើតមានទេឧទាហរណ៍លោកកឹមសុខប្រើពាក្យថានីតិមាត់នេះដែលធ្វើឲ្យលោកនាយករដ្ឋមន្ត្រីខឹងខ្លាំងនេះនឹងមិនជាការផ្អែកទៅលើការពិតជាក់ស្ដែងដែលកំពុងកើតមានឡើងដែលច្បាប់ចេញទៅពីមាត់លោកនាយករដ្ឋមន្
តរែងស្លែងហើយសង្គមខ្មែរយើងមានមនុស្សចាស់កុហកច្រើនតាំងពីថ្នាក់គ្រហស្ថរហូតដល់លោកសង្ឃ
จะก็หอกโดยสารสังคมยื่งมันบานลึกตมกังเนี่ยในเย่กาปึดเฮ้ยเอายื่งในเย่แต่ปงเวดานเฮ้ยบัดทุกนะลูกกึมโซมือเคยถ้าตรงแม่เมียนนิติหมดอย่างนั้นก็ด้อยก็กึมโซอาจะรูปีถ้ากะอันวัดบับหนึ่งมันบานปิงลิงเอาทูหลุนลุงสนับเป็นเชียร์ระบบเนี่ยนี่เป็นเชียร์เนี่ยนู้มันอาจเปล่าเปลี่ยนนิติหมดไอ้บ่เปล่านิติหมดคุณแซงคังอย่างจังวิจัยเซลวิธียื่งเราจะรู้เซลวิธีนะដែលកាត់បន្ថយបើអង់គ្លេសគេថា effemicin effemicin នោះគឺសម្រាប់លាពាកហ្នឹងយើងសម្រាប់ពាកហ្នឹងកុំឲ្យពាកហ្នឹងវាធ្ងន់ពេកឧទាហរណ៍ថាឯងងាប់ឥឡូវហើយហើយយើងដូរមកវិញថាមិនថាឯងងាប់ឥឡូវហើយយើងថាស្លាប់ឥឡូវហើយឬក៏អីអញ្ចឹងយើងអាចថារោវិធីហ្នឹងវាប៉ុន្តែមិននិយាយទៅយើងខ្លាយជាមនុស្សប៉ុណ្ណេះហើយទោះតែយើងរោវិធីសម្រាប់ពាកក៏គេចាត់ទុកថាគឺប្រមាថយើងដែរប៉ុន្តែបើសិនជាយើងសម្រាលពាកវាអាចជិះផុតពីការចោតប្រកាន់ផ្លូវច្បាប់ដោយសារយកពាកមួយម៉ាត់នឹងទៅកាត់ក្តីនៅក្នុងតុលាការវាអត់មានទម្ងន់ដូច្នេះយើងអាចជិះផុតទី1គឺការចោតប្រកាន់ផ្លូវច្បាប់ជិះទី2គឺបុគ្គលដែលលឺពាកនឹងមិនទៅខឹងសម្បាមកលឺយើងមានតែវិធីនោះទេប៉ុន្តែអាត្មាមិនអោយយុបល់អោយគុំសុខឈប់ធ្វើការដើម្បីបំរើគូលបំណងពុតក្នុងជីវិតរបស់ពួកគាត់ទេគ្រាន់តែរោវិធីនៃការធ្វើហើយកុំដើរឆ្ងាយពីយុទ្ធសាស្ត្របើកាលណាដើរឆ្ងាយពីយុទ្ធសាស្ត្រយើងបានសម្លាប់គូលបំណងយើងមុនយើងដល់ទឹកដៅដូច្នេះសុភាសិតមួយទៀតដែលលោកបណ្ឌិតកែមលីបានផ្ដាំគឺថាបើចង់ដើរបានឆ្ងាយទាល់តែចេះឈប់សម្រាកដូច្នេះកលៈទេសៈនេះគឺផ្សោជាពេលវេលាឈប់សម្រាកជាពេលវេលាដើរឲ្យត្រូវតាមយុទ្ធសាស្ត្របើមិនយើងមិនសម្រាកហើយយើងដើរឃ្លាតឆ្ងាយពីយុទ្ធសាស្ត្រយើងបានសម្លាប់គូលបំណងយើងដោយខ្លួនយើងនៅពេលដែលយើងខ្លាចជាជនរងគ្រោះដល់ពូកណាដូច្នេះអ្វីដែលខ្ញុំកណារៀបចំកម្មវិធីយប់នេះនឹងក៏ប្រហែលជានឹងត្រូវនឹងអវាទរបស់ប្រគុណម្ចាស់ដែរខ្ញុំកណាសម្រេចចិត្តថានឹងមិនអញ្ជើញលោកកឹមសុខដើម្បីឡើងមកឆ្លើយតបទៅនឹងអ្វីការចោទប្រកាន់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេខ្ញុំកណាសម្រេចចិត្តនិមន្តព្រះអង្គទៅវិញដើម្បីក្រៃលោថាអញ្ជើញលោកកឹមសុខមកទៅលោកទុបមាត់មិនបានទេទៅវាធ្វើឲ្យមានរឿងកាន់តែខ្លាំងឥឡូវងាកមកបច្ចុប្បន្នភាពនយោបាយវិញដែលខ្ញុំកណាបានលើកឡើងពីខាងដើមអញ្ចឹងគឺថាខ្ញុំកណានឹងចង់បានទស្សនៈមួយចំនួនរបស់ប្រគុណម្ចាស់តកតងទៅនឹងបច្ចុប្បន្នភាពនយោបាយលោកនាយករដ្ឋមន្ត្រីថ្ងៃនេះនឹងហាក់ដូចជាបត់ក្រៅតែពីខឹងសម្បាហ្នឹងហាក់ដូចជាត្រូវការឲ្យគេឃើញថាពួកគណៈបពប្រឆាំងដែលទើបតែនឹងដោះលែង14អ្នកហ្នឹងគឺជាមនុស្សដែលទទួលទោសដោយខ្លួនឯងចេញពីឆន្ទៈចេញពីបាត់បេះដូងនឹងពិតលោករោរឿងថាមកដល់ថ្ងៃនេះហើយមានតែបណ្ដាញផ្សព្វផ្សាយមួយរបស់លោកទេគឺ Fresh News ហ្នឹងដែលចុះផ្សាយនៅលិខិតសុំទោសរបស់អ្នកទាំង14អ្នកហ្នឹងរួមទាំងលិខិតសុំទោសរបស់អ្នកស្រីទេពវណ្ណីអីផងហើយលោកបញ្ជាឲ្យទូរទស្សន៍ទាំងអស់ទាំងរបស់រដ្ឋទាំងរបស់ឯកជនហ្នឹងគឺថាចាប់ផ្ដើមផ្សព្វផ្សាយឲ្យឃើញថាពួកអ្នកទាំង14អ្នកហ្នឹងគឺប្រកាសជាមានទោសវិញតើសកម្មភាពរបស់លោកនាយករដ្ឋមន្ត្រីនេះវិញបង្ហាញពីសភាពចិត្តរបស់លោកបែបណាដែរដែលហាក់ដូចជាខំបង្ហាញឲ្យគេឃើញថាពួកអស់ទាំងនោះនឹង14អ្នក15អ្នករួមទាំងអ្នកស្រីទេវនីនិងសកម្មជនដីធ្លីមួយចំនួនទៀតនឹងខំបង្ហាញលិខិតសុំទោសនឹងប្រគុណម្ចាស់ក្រែងវាអាចបិទបាំងការឆ្លៀនពៀនអំណាចតឡាកាចិនដានពូពីព្រោះបើសិនជាមិនបានផ្សព្វផ្សាយព័ត៌មានអស់នោះទេមតិមហាជនជាតិខ្មែរហើយនិងអន្តរជាតិហ្នឹងមើលមកឃើញ 100% ថាហ៊ុនសែនជាអ្នកបញ្ជាតឡាកានិងជាអ្នករៀបចំនីតិវិធីចាប់ពួកអ្នកទាំងអស់គ្នានឹងដូច្នេះហើយយករូបភាពបោកជាតិខ្លួនឯងបោកជនរួមជាតិខ្លួនឯងតាមរយៈការសុំទោសហ្នឹងលិខិតសុំទោសហ្នឹងលិខិតសុំទោសហ្នឹងបើអាត្មាអានទៅដូចគ្មានទម្ងន់អីដែលត្រូវផ្សព្វផ្សាយឲ្យមាននីមកដល់ម៉ោងនេះហើយនាយករដ្ឋមន្ត្រីនឹកស្មានថាប្រជាពលរដ្ឋខ្មែរហ្នឹងគឺមានតិចតែមួយភ្នែកតែមួយពលរដ្ឋខ្មែរច្រើនលឹះលុបដែលមានភ្នែកពីរតិចពីរមានតែនាយករដ្ឋមន្ត្រីមួយឯងភ្នែកតែមួយក្រៅពីនោះគឺភ្នែកពីរទាំងអស់គេចេះមើល Facebook គេចេះមើល YouTube គេចេះមើលទូរទស្សន៍អាស៊ីសេរីគេចេះមើលទូរទស្សន៍របស់វិទ្យុ VOA ដូច្នេះខ្មែរយើងគេមានអវយវៈគ្រប់គ្រាន់ក្នុងនាមជាពលរដ្ឋម្ចាស់ប្រទេសគេមានអវយវៈគ្រប់គ្រាន់គេចេះមើលគេចេះថ្លឹងថ្លែងមិនមែនគេមើលឃើញសោះឯងថាខ្មៅហើយ
căn tầm bóng ôi kia cho lời thật màu đôi chôn ảnh đề. Nhưng chẳng ở à vì đây là vô đoàn trái thơ ní, cũng phúng ta tu lại cơ bay mà cái chế vô ta luyện liên hay sạp ta prap ôi bì chìa bộ rốt mẹ sẽ ta ô này vô đoàn trái tu mẹ, này vô đoàn trái tu mẹ hay ôi bộ rốt mẹ sẽ ta tu mẹ. Hay ôi kia sẽ ta tu mẹ, mấy anh tu lại cơ bay. Hay một căn tầm bóng prap ta ôi sẽ ta mẹ dừng sẽ ở rồi. Bộ rốt mẹ ở đây sẽ chẳng bán này chẳng đàn bộ đôi chân này. Tốt ta chênh lịch hết tầng ổn nâng sai ôi ổn tu rốt vọng. Miền ta kì lưu tu rốt bỏ từng tập biếng. Người mình ai kia tu sửa là lịch hết nâng chìa lịch hết. Mình tên này bố cần riêng rồi hay bán kì chênh lịch hết cơ rồi. Môn đo lên mẹ ta văn ra hôn sen. Không dùm bà ta ôi chấp tu mà chì vịt. Nè, mình lực lên tu hề. Đôi chân này vì ảm mắt. Vì ảm mắt trong bàn tòa này giá bì môn tham. Bởi sân chìa mẹ ta văn ra nâu ta prơ tu rốt sắp nâu prơ tu rốt tuốc nông phun tên này kia thế. Đã cú gái mà chì vịt miền thằng ai chênh. Phân sạp sạch rồi. Hôn sen đầm bay lúc liên cầm hô. Đừng bây cá phía xe tự kết một chân nâng dù nó không rõ to tất mình chân khmer đó mà. Công cho lòng thà hôn sen thơ đừng bây khmer nâng khmer. Hôn sen thơ đừng bây chân nâng dùn. Chân nâng dùn mà hãy đây bàn phá thay anh chá. Rung chạ phía chá nâm chanh phá lật tập hôl. Cứ chía cổ hôn được bọt chân. Hơi phá lật tập hôl đẹp bằng cớt. Nâu sổ dùn vây phá lạc khmer. Cứ bàn phá xe tự kết tâu. Dùn hay nâng chân. Đấy chân hôn sen phía dìm cá phía tìm xa nấy cứ chia giếm cà phía đâm bấy trên dùn tầng sở rộng. Đối chơi này hơi, à vì đây hôn sen phê dân kia cứ phê khách bạch bọn tìm xác kia của bụi cỏ. Hơi bàn hôn sen không bằng lúc liếng, tôi thật luôn bàn sẽ đây thầm lên nhẹ tu có trâu lên nâu phí ní. Cứ cực vỡ đâm bấy bầm tinh bầm non chữ vầy nên như thế. Đối chơi này, hôn sen không miễn phụ dưỡng nọc nọc bẹ đốn kì tì thế. ដូច្នេះមិនមែនក្រោមសាសសម្ពាធពីខាងលោកសេរីមានសហភាពអឺរ៉ុបឬសហរដ្ឋអាមេរិកអីជាដើមទេអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើនេះបើតាមដីការរបស់ប្រគុនម្ចាស់ហ្នឹងគឺក្រោមសម្ពាធប្រទេសវៀតណាមនិងប្រទេសចិនផងដែរប្រគុនម្ចាស់ចិនរ៉ានពូបើចិនមិនប្រាប់ហ៊ុនសែនមិនធ្វើមកដល់មុំនេះហ៊ុនសែនស្ដាប់មនុស្ស3ក្រុមមកនេះក្រុមទី1គឺក្រុមចិន ក្រមទី2គឺក្រមអុញ៉ាដែលជួយលុយយុទ្ធនាការនឹងចំណាយដល់ជួបកម្មកមួយថ្ងៃ2ម៉ឺនណោះក្រមទី3គឺក្រមយួនដូច្នេះសម្ពាធរបស់ហ៊ុនសែនបើសិនជាយើងមើលពីសម្ពាធគឺគាត់មានសម្ពាធ4សម្ពាធអន្តរជាតិសម្ពាធចិនសម្ពាធអុញ៉ានិងសម្ពាធយួនសម្ពាធទាំង4នេះដែលធ្វើឲ្យហ៊ុនសែនប្រមក្បត់ពាក្យសន្យាថាបើសញ្ញាលើកលែងទោះអ្នកណាកាត់ដៃស្ដាំគឺវត្តចូល ហ៊ុនសែនសុចិត្តធ្វើអាម៉ាស់ភាពអាម៉ាស់ដូច្នេះដើម្បីលុបលាងភាពអាម៉ាស់របស់ខ្លួនហ្នឹងឯងដែលខំចង់ឲ្យទីផ្សាយអាការសុំទូហ្នឹងព្រោះដោយសារការសុំទូអត់មានការលើកលែងវាមិនមែនដោយសារការចង់កាត់ដៃស្ដាំចោលទេចន្ទនពូដោយសារមានការសុំទូយូរអាហ្នឹងមកបិទណាអញ្ចឹងបានដូចអាត្មាឧទាហរណ៍ថាឯងទូលអាយក្បីមកកជ្រែងហើយថាមាសភាពទូលអាយក្បីនាយករដ្ឋមន្ត្រីទូលអាយក្បីទូលអាយក្បីឲ្យលីខ្វែវលីខ្វែវឲ្យ មកខាងហើយនឹងអាមេរិកបែរមកខាងដូច្នេះក្នុងអាស៊ីប៉ាស៊ីហ្វិកចិនយកបានមួយចំនួនចិនយកបានបង់ក្លាដេសតែរបេះមកឥណ្ឌាវិញខ្លះចិនយកបានអាហ្វហ្កានពេញបរិបូរណ៍ក៏ចង់អបយកអាមេរិកបែរមកខាងដូច្នេះក្នុងអាស៊ីប៉ាស៊ីហ្វិកចិនយកអត់បានអស់ទេប៉ុន្តែវាអកុសលចិនយកស្រីលង្កាបានកៅសិបប្រាំភាគរយដែលឥណ្ឌា
ចង់ចេះចង់យ៉ាងណាអុយត្រឡប់មកវិញក៏ស្រីលង្កាត្រឡប់មកមរួយផងខ្លួនហើយអញ្ចឹងស្រីលង្កានឹងវាផងខ្លួនខ្លាំងជាងខ្មែរយើងទេដែលខ្មែរយើងគូចាប់ដើមសិក្សាកុំអុយផងខ្លួនដល់ស្រីលង្ការហូតហ៊ានសញ្ញាកំពុងផែនឹងសញ្ញាប្រទេសជាតិអុយទៅចិនស្រីលង្កាបានផងខ្លួនរួចតាំងពីខែ12ឆ្នាំ2016ចិនរ៉ែនពូវាផងខ្លួនអស់ហើយដូច្នេះយើងកំពុងផែភ្នំពេញកំពុងសោមហើយនឹងស្ទឹងហាវកំពុងផែដែលកំពុងធ្វើនៅស្ទឹងហាវជិតរួចបរិបូរហើយនេះអាចជាកម្មសិទ្ធិរបស់ចិនមិនមែនជាកម្មសិទ្ធិរបស់ខ្មែរទីទេដូច្នេះយើងត្រូវប្រយ័ត្នប្រយែងគឺគូរឿងចាត់ចែងហ៊ុនសែនឲ្យបានទាន់ពេលវេលាមែនរឿងរក្សាហ៊ុនសែនទុកស្រុកគួងទេទើបតារក្សាឲ្យជំហរចាត់ចែងហ៊ុនសែនឲ្យផុតពីសៃវៀននេះទើបជាតិយើងគង់វង់បើនៅមានហ៊ុនសែនជាតិមិនគង់ហើយយើងឈឺចាប់ទៀតចិនរ៉ែនពូអានឹងត្រូវយកទៅធ្វើការពិចារណាអាទាំងអស់នេះដែលថ្វាហ៊ានធ្វើអំណះអំណាងដោយការសិក្សាពើដែលមានគ្រប់ជ្រុងជ្រោយមួយគឺចិនបានធ្វើរួងចក្រច្រើនណាស់នៅក្នុងស្រុកយូនហើយចិនគ្រប់គ្រងធនធានធម្មជាតិមួយភាគធំនៅក្នុងស្រុកឡាវតែយើងមើលឃើញថាយូននៅពីក្រោយធៀបពិតមែនទេចិនមានចំនួនជាមួយយូនលើសពីតំបន់សមុទ្រចិនខាងត្បូងលើសពីនឹងទៀតដែលដូច្នេះហើយ2014យូនសុខចិត្តបើដៃឲ្យជួនជាតិរបស់ខ្លួនដុតរួងចាក់ចិនមួយចំនួនដើម្បីបង្ហាញថាយូនកំពុងតែថត់នៅក្រមសម្ពីតសេដ្ឋកិច្ចរបស់ចិនដូច្នេះហើយយើងមើលមកចិននឹងវាក្តោបយកអញ្ចឹងអាស៊ីនិងអាស៊ីប៉ាស៊ីហ្វិកពីព្រោះធនធានដែលចិនយកពីអាហ្វ្រិកខាងត្បូងអាមេរិកអពុចិនយកធនធានពីអាហ្វ្រិកខាងត្បូងនិងអាហ្វ្រិកខាងត្បូងខ្លាយទៅជាប្រតិរោឋានវាអស់ធនធានដែលប្រងយកហើយក្នុងឆ្នាំ2012ចិនចែចង់ចង់យកធនធានលើសលុបពីប្រទេសភូមានៅពេលនោះប្រទេសឥណ្ឌានាយករដ្ឋមន្ត្រីមហេតមែនមហានសិងព្យាយាមចែចង់ជាមួយនឹងថាន់ស្វេនៅពេលនោះចង់ធ្វើខ្សែរទេះភ្លើងមួយចូលទៅដល់ទីក្រុងរ៉ាងគូនចេញពីទីក្រុងនូដេលីចេញទៅដល់ទីក្រុងរ៉ាងគូនប៉ុន្តែនៅពេលនោះភូមាភ័យខ្លាចមានខ្សែរទេះភ្លើងរត់ដែលរេចចូលទៅដល់ទីក្រុងរ៉ាងគូនជួនជាតិឥណ្ឌានឹងវាទៅនៅស្រុកភូមាច្រើនព្រោះចំនួនភូមានៅឥណ្ឌានឹងឥណ្ឌានៅភូមានឹងវាច្រើនណាស់អញ្ចឹងឥណ្ឌាភូមាសក់ចិត្តអត់ទទួលយកសំណើរបស់ឥណ្ឌាដែលចង់ធ្វើខ្សែរទេះភ្លើងអុយហ្វ្រីប៉ុន្តែសុំយកគេមកប្រើនៅប្រទេសឥណ្ឌាសុំយកទុនធានមកប្រើហើយភូមាគេមានស្មារតីជាតិនិយមល្អគេអត់ទទួលយកគម្រោងនឹងក្រោយមកទៀតចិនចែចង់យកភាគមកខាងគឺសានស្ទេតសានស្ទេតនឹងវាជាបទៅខាងចិនហើយភូមាគេបានដឹងខ្លួនច្បាស់ណាស់គេរើបន្ទះផ្ទៃក្នុងរបស់គេបានគេរៀបចំបោះឆ្នោត2016ដកខ្លួនចេញពីចិននេះជាតិគេនៅមានស្មារតីអញ្ចឹងគេមិនមែនភ្លឺដោយនយោបាយរដ្ឋមន្ត្រីយើងទេនយោបាយរដ្ឋមន្ត្រីយើងនេះខ្លាំងតែសម្ដីធាតពិតជីវិតមួយជីវិតភ្លឺសពចម្រើនពោអញ្ចឹងអ្វីដែលអ្នកទាំងអស់គ្នាហៅលោកនាយករដ្ឋមន្ត្រីថាជាបរោះខ្លាំងនឹងខុសទេបើតាមបដិការរបស់ប្រគុណម្ចាស់តាមពិតលោកហ៊ុនសែននឹងគ្រាន់តែជាកូនជើងរបស់អ្នកមានកូនជើងរបស់ចិនកូនជើងរបស់ប្រទេសវៀតណាមឯជាដើមចិនរ៉ាន់ពូបើខ្លាំងតែណាគេទូចអាចក្បីលីកវែវហើយសន្លត់ថាមាសចិនរ៉ាន់ពូវាធំម្ដងនឹងខ្លាំងទូលមាសថាមាសទូចអាចក្បីថាទូលអាចក្បីហើយចិនរ៉ាន់ពូក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះលោកក៏ប្រហែលជាមានភាពវៃឆ្លាតសម្បើមណាស់ដែលធ្វើឲ្យលោកកាន់អំណាចបានជាង30ឆ្នាំកន្លងមកនេះនឹងហើយមើលទៅនឹងតាមយុទ្ធសាស្ត្ររបស់លោកដែលកំពុងតែធ្វើនេះប្រហែលជាព្រោះលោកកាតាំងចិត្តថានឹងកាន់អំណាចឲ្យបាន10ឆ្នាំទៀតនឹងដូច្នេះទើបជាប់ឆ្នោតដែលធ្វើត្បិតតអ្នកទាំងអស់គ្នាថាខ្លាំងខ្លាយអីយ៉ាងណាក៏ដោយចុះលោកកំពុងតែខំពង្រឹងធ្វើយ៉ាងណាឲ្យរបបរបស់លោកដែលកើតឡើងក្រោយពីការបោះឆ្នោតថ្ងៃ5ថ្ងៃ6ស្អែកខាងស្អែកនេះខែក្រោយនេះនឹងមានប្រកូនណាអីនឹងទៅធ្វើជាប្រមុខក្នុងការសម្ពោធបើកគណៈរដ្ឋមន្ត្រីថ្មីសភាថ្មីឯនឹងរបស់លោកទៀតហើយបន្ទាប់មកទៀតនឹងលោកក៏អាចនឹងដើរតួចិត្តល្អទៅចុះឡើងទៅ